ហើយចុះព្រះស្វាមីរបស់អូនពៅមានស្រឡាញ់អូនពៅងប់ងល់ដែរអត់ អត់ទេម្ចាស់បងព្រះអង្គខ្ញាល់នឹងខ្ញុំម្ចាស់ ស្លាប់ហើយម្ចាស់អូនពៅនេះម្ចាស់អូនធ្វើអ្វីមិនត្រូវក្បួនទេដឹងទើបបានជាព្រះស្វាមីបែរជាខឹងច្រឡោតស្ដីអីបែបនេះ អឺតែខ្ញុំម្ចាស់គួរតែកុំរំលឹករឿងនេះមកវិញអីឲ្យតែនឹកដល់ខ្ញុំម្ចាស់ភ័យខ្លាចហើយម្ចាស់បង ខ្ញុំម្ចាំងប្រាប់តម្រិះថាយើងគួរតែនាំគ្នាចេញទៅមានព្រះសវណ្ណីនៅខាងក្រៅវិញទៅល្អទេម្ចាស់អូនបើសិនជាអង្គប្រធនវង្សតានឡើងណាគឺនឹងរករឿងយើងទាំងអស់គ្នាហើយនេះម្ចាស់អូនពៅនៅជាប់ទីរុននៅឡើយទេណាព្រះពោម្ចាស់ មែនហើយម្ចាស់អូនពៅមិនតាន់ទៅរួចខ្លួន ពីការចាត់ប្រកាន់ពីព្រះស្វាមីផងមិនគួរពួកយើងមករំខានម្ចាស់អូនទេ បាក់ពៅនៅមិនទាន់ស្បើយបតីទៀតណានៅសងំតែក្នុងដំណាក់វានាំតែឈឺក្បាលវិលមុខទេពៅចេញទៅលំហែប្រកាយនៅខាងក្រៅក្រៃមានអ្វីដែលប្លែកភ្នែកពៅនឹងបានឃើញអ្វីអ្វីដែលជីវិតពៅមិនដែលជួបប្រទះ មែនហើយតាមតែម្ចាស់បងទៅយ៉ាងណាក៏សុទ្ធតែជាបងប្អូនឯងឲ្យពួកបងបងឃើញពៅកាត់ទុកបានយ៉ាងម៉េចទៅ តែខ្ញុំម្ចាស់ខ្លាចខ្លាចព្រះស្វាមីតានឡើងរកខ្ញុំម្ចាស់មិនឃើញនាំតែឲ្យព្រះអង្គម្ចាស់បារម្ភពីខ្ញុំម្ចាស់ខ្ញុំម្ចាស់សូមនៅគាល់បំរើព្រះស្វាមីវិញព្រោះប៉ុណ្ណេះបើគិតថាបើធ្វើខុសនឹងព្រះស្វាមីពេកទៅហើយ ហើយបើគិតយ៉ាងណាក៏ម្ចាស់បងមិនខ្វល់តែពេលនេះណាម្ចាស់បង ចង់នាំពៅទៅសាលក្រឡាបន្ទុំបងបងយើងណាចង់ជជែកគ្នាពីនេះពីនោះមកកុំតែគិតអីច្រើនព្រះស្វាមីរបស់ពៅកំពុងតែប្រឈួនព្រះចិន្តាននៅក៏មិនស្ងប់ពៅគង់នៅឲ្យឆ្ងាយបន្តិចក៏ល្អទុកពេលឲ្យព្រះអង្គគង់នៅឲ្យស្ងប់ ពេលតានឡើងទ្រង់នឹងមានអារម្មណ៍ស្រស់ស្រាយមកពៅកុំគិតអីច្រើនមកចាប់យាងមក ម្ចាស់អូនពៅយើងមកឲ្យម្ចាស់បង អូអញ្ចឹងហ៎អា ម្ចាស់បងចង់ធ្វើអីហ្នឹងអត់ទេអត់ទេម្ចាស់បងម្ចាស់បងអត់ទេអត់ទេអត់ទេម្ចាស់បងកុំធ្វើអញ្ចឹងអី កុំគិតមើលអូនជប់សិន ទេម្ចាស់បងចាំធ្វើអីហ្នឹងអូយម្ចាស់បងកុំអីកុំមើល ម្ចាស់អូនពិតជាស្អាតណាស់ អើយអូម្ចាស់បង អូយអូយ ម្ចាស់បងម្ចាស់បងឆន្ទា ម្ចាស់បង មិនក៏មានប្រតិខុសខើ ចាំឲ្យឲ្យម្ចាស់បង ដាក់អង្គព្រះស្វាមីបែបនេះ ម្ចាស់បងស្រឡាញ់អូនទេ ម្ចាស់បងឆន្ទាប្រកាសជាមានទោសហើយ ចាំមិនម្ចាស់បង ឈីមចាំណាស់ម្ចាស់អូន ម្ចាស់បងសពតិខ្ញុំម្ចាស់ទេម្ចាស់បងខ្ញុំម្ចាស់ស្អាតទេម្ចាស់បង អូអូនពិតជាស្អាតណាស់រឿងអីដែលរៀមមិនសពតិនឹងមហាសីអូ ចឹ ន ងហ៎ ព្រោះថាមហាសីអូនជួយឲ្យព្រះរៀមខ្លាយទៅជាមនុស្សមានភ្នែក3គឺរត់តតឃើញច្បាំងនៅព្រះចន្តាភក្តីភាពចំពោះស្វាមីណាម្ចាស់អូន ព្រះស្វាមី បងពេញចិត្តអូនណា ម្ចាស់អូនពៅម្ចាស់អូនពៅ ម្ចាស់បង ម្ចាស់អូនពៅពៅអូនពៅនៅណាហ្នឹងម្ចាស់អូនពៅ ម្ចាស់បងខ្ញុំម្ចាស់នៅនេះ ម្ចាស់អូនពៅនេះអូនអាចធ្វើអីទៀតហើយ ព្រះអង្គស្វាមីសពតិនឹងខ្ញុំម្ចាស់ទេប្រពន្ធម្ចាស់ម្ចាស់បងម្ចាស់បងមានប្រណិតដល់ទៅ3ទៅហើយនេះព្រះស្វាមីតតខែងព្រះចិន្តារបស់ខ្ញុំម្ចាស់ទេព្រះស្វាមីខ្ញុំម្ចាស់អឺច្រៀងរំថ្វាយក៏បានអោចេដួងភួងផ្កាហាអើអើយវីឡៃលៀង ពៅឈួតអីទៀតហើយហ៎ឈប់ជាងរំឈួតយកអីរបស់ពៅទៀតទៅភ្លៀងអាណាភ្លៀង ព្រះមេខ្ញុំម្ចាស់ ឆាប់សយោសំលៀមភ័ក្រមកបដូរឲ្យយើងភ្លាមទៅ ក្រាបទូល ម្ចាស់បងអត់ទេម្ចាស់បងម្ចាស់បងម្ចាស់បងអត់ទេអត់ទេម្ចាស់បងម្ចាស់បងម្ចាស់បងអត់ទេ បង